ទឹកចំនួនវាប្រហាភៀកខាងត្បូងចិនខណៈក្រុមជួយសង្គ្រោះរត់ខ្វែងដៃខ្វែងជើងដើម្បីជំលៀសប្រជាជនទៅទីទួលសុវត្ថិភាពទឹកចំនួនបានលៀបត្របាក់ទីក្រុងមួយចំនួននៅតំបន់ដីសណ្ដទន្លេដែលមានប្រជាជនរស់នៅយ៉ាងក្រាស់ក្រែលនៅភៀកខាងត្បូងប្រទេសចិនបន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងដែលបង្កឲ្យមានការព្រួយបារម្ភអំពីទឹកចំនួនដ៏ធំដែលបង្កឡើងដោយព្រឹត្តិការណ៍អាកាសធាតុធ្ងន់ធ្ងរនៅថ្ងៃទី22ខែមេសាក្រុមអ្នកជួយសង្គ្រោះនៅលើទូកក្នុងខេត្តខ្វាងតុងប្រទេសចិនបានដុតដៃដុតជើងដើម្បីជំលៀសអ្នកស្រុកដែលជាប់គាំងដោយសារគ្រោះទឹកជំនន់របស់ប្រទេសចិនតាមរយៈការដឹកមនុស្សចាស់មួយចំនួនចេញពីផ្ទះរបស់ពួកគេទៅទីទួលសុវត្ថិភាពនិងដាក់ពង្រាយអធំភិក្ខាដើម្បីជួយសង្គ្រោះអ្នកភូមិដែលជាប់នៅក្នុងការបាក់ដីខេត្តភៀកខាងត្បូងរបស់ប្រទេសចិនត្រូវបានវាយលុបដោយភ្លៀងធ្លាក់ខ្លាំងមិនធម្មតានិរន្តរភាពនិងរីករាលដាលចាប់តាំងពីថ្ងៃប្រហ័សទី18ខែមេសាសប្តាហ៍មុនជាមួយនឹងព្យុះដ៏ខ្លាំងបានបោកបក់និងបណ្ដាលឲ្យទឹកចំនួនលិចប្រចាំឆ្នាំនៅតំបន់នេះលឿនជាងធម្មតានាដើមរដូវជុំវិញគ្រោះមហន្តរាយនេះទីភ្នាក់ងារសារព័ត៌មានស៊ិនហួរបានរាយការណ៍ថាមនុស្ស11នាក់បានបាត់ខ្លួននៅទីក្រុងខ្វាងតុងកត្រឹមព្រឹកថ្ងៃច័ន្ទទី22ខែមេសានៅទូទាំងខេត្តនេះមនុស្សចំនួន 53,741 នាក់ត្រូវបានផ្លាស់ប្ដូរទីលំនៅខណៈមានមនុស្សចំនួន 12,256 នាក់ផ្សេងទៀតត្រូវបានជម្លៀសរកទីទួលសុវត្ថិភាពជាបន្ទាន់គួរបញ្ជាក់ថាព្យុះកូរ៉ន្ទះដ៏មានឥទ្ធិពលត្រូវបានគេរំពឹងថានឹងកើតឡើងម្ដងទៀតឆាប់ៗនេះនៅទូទាំងខេត្តផ្ទះចំនួន36ខ្នងបានដួលរលំខណៈ48ខ្នងបានរងការខូចខាតយ៉ាងធ្ងន់ធ្ងរដែលបណ្ដាលឲ្យមានការខាតបង់សេដ្ឋកិច្ចដោយផ្ទាល់ចិត្ត 140.6 លានយួនអ្នកវិទ្យាសាស្ត្របានលើកឡើងថាព្រឹត្តិការណ៍អាកាសធាតុនៅក្នុងប្រទេសចិនកាន់តែមានភាពធ្ងន់ធ្ងរនិងមិនអាចទាយទុកជាមុនបានដោយសារការឡើងកម្ដៅផែនដីដោយមានភ្លៀងធ្លាក់ខ្លាំងនិងគ្រោះរាំងស្ងួតបានវាយប្រហារប្រទេសមហាអំណាចសេដ្ឋកិច្ចទី2របស់ពិភពលោកជាញឹកញាប់ក្នុងពេលតែមួយក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង